សម្រាប់ភាពយន្តសម័យខ្មែរក្រហមដឹកនាំដោយតារាហូលីវូដអាន់ជេលីណាជូលីក្រុងចាក់បញ្ចាំងជាលើកដំបូងនៅខេត្តសៀមរាបនៅក្នុងខែកុម្ភៈរយៈពេល10ថ្ងៃមនុស្សជិត1000នាក់ត្រូវបានឃាត់ខ្លួនពាក់ព័ន្ធនឹងគ្រឿងញៀនក្រសួងកសិកម្មមានគម្រោងធ្វើបច្ចុប្បន្នភាពគោលនយោបាយនាំអង្គការជាមួយលានតោនក្រោយពីបរាជ័យ២ឆ្នាំសន្និសីទសារព័ត៌មានលើកដំបូងរបស់លោកត្រាំប្រព្រឹត្តទៅដោយភាពតានតឹងជប៉ុនជួយគាំទ្រសង
ដំបងខ្មែរក្រហមសម្រាប់ប៉ារបស់ខ្ញុំផលិតដោយតារាហូលីវូដអាន់ជេលីណាជូលីក្រុងចាក់បញ្ចាំងជាលើកដំបងនៅខេត្តសៀមរាបនៅថ្ងៃទី18ខែកុម្ភៈខាងមុខតារាហូលីវូដអាន់ជេលីណាជូលីដែលជាអ្នកដឹកនាំរឿងនេះនឹងត្រឡប់មកកម្ពុជាជាថ្មីម្ដងទៀតសម្រាប់ការចាក់បញ្ចាំងនេះក្រោយគ្រោងនឹងជួបសន្ទនាជាមួយនឹងអ្នកទស្សនានៅតាមរោងភាពយន្តថែមទៀតផងអមរជនាជូនព័ត៌មាន នៅទីបំផុតខ្សែភាពយន្តរឿងមុននំបងខ្មែរក្រហមសម្រាប់ប៉ារបស់ខ្ញុំដែលថតនៅខេត្តបាត់ដំបងនិងសៀមរាបនៃកម្ពុជាកាលពីឆ្នាំមុនបានផលិតសម្រាប់ជារូបរាងហើយតារាហូលីវូដសិនជាតិខ្មែរលោកស្រីអេនជេលីណាជូលីនិងយករឿងនេះមកចាក់បញ្ចាំងនៅស្រុកខ្មែរជាលើកដំបូងបង្អស់បើតាមគម្រោងពិធីសម្ពោធចាក់បញ្ចាំងរឿងនេះនឹងត្រូវរៀបចំធ្វើនាថ្ងៃទី15ខែកុម្ភៈនៅក្នុងខេត្តសៀមរាបក្នុងបទសម្ភាសន៍ជាមួយសារ
ជាសុភើសរសេររៀបរាប់ពីការចងចាំរបស់កុមារីតូចម្នាក់អំពីសង្គ្រាមនិងការប្រត់ប្រាសនៅក្នុងរបបប្រល័យពូជសាសន៍ខ្មែរក្រហមបើទោះបីជាត្រូវបានថតជាភាសាខ្មែរទាំងស្រុងនិងមានតួសម្ដែងជាជនជាតិខ្មែរក៏ពិតមែនប៉ុន្តែភាពយន្តមុនដំបូងខ្មែរក្រហមសម្លាប់ប៉ារបស់ខ្ញុំនិងត្រូវចាក់បញ្ចាំងនៅទូទាំងពិភពលោកផងដែរតាមរយៈគេហទំព័របញ្ចាំងខ្សែភាពយន្តដ៏ល្បីល្បាញឈ្មោះ Netflix.អញ្ញាធខាត់បន្ទីមានជ័យកាលពីម្សិលមិញបានប្រកាសឈប់យកថ្លៃលិខិតចូលផ្សាររុងភ្លឺរបស់ពលរដ្ឋតម្លៃ1000រៀលពីពលរដ្ឋខ្មែរចាប់ពីពាក់កណ្ដាលខែនេះតទៅការបញ្ឈប់នេះគឺធ្វើឡើងតាមការណែនាំរបស់លោកអបនិយោរដ្ឋមន្ត្រីកៅកឹមយ៉ានប្រធានអញ្ញាធជាតិប្រជាប្រឆាំងគ្រឿងញៀននិងប្រធានក្រុមការងារចុះមូលដ្ឋានខេត្តបន្ទីមានជ័យលោកកៅកឹមយ៉ានក៏បានណែនាំទៅអញ្ញាធផ្ដាល់ សេវាផ្សេងៗជូនដល់ប្រជាពលរដ្ឋដោយដំណាក់ភៀមនឹងតនពេលវេលានេះបបផ្អែកតាមលិខិតរបស់អភិបាលខេត្តបន្ទាយមានជ័យលោកស៊ុនបវរ លោកអរឡៅរស្មីអ្នកនាំពាក្យក្រសួងកសិកម្មបានប្រាប់បញ្ជាក់បារាំងអន្តរជាតិថាក្រសួងកសិកម្មមានគម្រោងយកគោលនយោបាយរបស់រដ្ឋាភិបាលកម្ពុជាទាក់ទងទៅនឹងការនាំអង្គរចេញឲ្យបានមួយលានតោនសិក្សាឡើងវិញពីចំណុចខ្វះខាតរបស់គោលនយោបាយនេះលោកបន្ថែមថាបញ្ហានាំស្រូវចេញទៅក្រៅប្រទេសដូចជាប្រទេសវៀតណាមជាដើមក៏ត្រូវលើកយកមកសិក្សាផងដែរដើម្បីធ្វើបច្ចុប្បន្នភាពគោលនយោបាយនាំអង្គរចេញមួយលានតោនដែលបានបង្កើតឡើងតាំងតែព
ប្រធានបទនេះសូមស្ដាប់ប្រសាសន៍របស់លោកឡារ៉ាស្មីអ្នកនាំពាក្យក្រសួងកសិកម្ម យើងជឿកំពុងថានៅពេលដែលថាធ្វើបច្ចុប្បន្នភាពបណ្ដឹងគួរយល់បាយនៃពីការបង្កើនប្រសិទ្ធភាពនិងហើយនឹងការរំចេញអង្គនេះគឺនឹងធ្វើការពិចារណាឡើងវិញនឹងគឺនៅក្នុងក្របខ័ណ្ឌនៃកិច្ចសហប្រតិបត្តិការជាមួយនឹងISD ធនាគារអង្គប្រាំងបាទហើយជាអាចនឹងបានទទួលការឧបត្ថម្ភពីគម្រោងបារាំងពីកម្រិតនឹងនឹងពីគុកកន្លងមកនេះគឺគម្រោងបារាំងនឹងគឺអាចសងខុសសេចក្តីប្រកបមកនឹងគឺគាត់ជាអ្នកធ្វើឧបត្ថម្ភក្នុងក្របខ័
ក្នុងការកម្មវិធីកម្មរបស់ក្រសួងបរិស្ថានដែលមានគំពូនណែនមួយនោះគឺខាងដែលណែនយកខាងការនិស្សិតនិងគំពូនធ្វើការសិក្សាបន្តទៅទីអំពីបច្ចាមិនហើយមានអំណរមនុស្សរដ្ឋាភិបាលមួយរូបក៏ជាអ្នកទទួលបន្ទុកនៅក្នុងក្របខណ្ឌនៃកិច្ចការសម្រាប់ការក្នុងការរៀបចំគោលនយោបាយស្តីពីការធ្វើបច្ចុប្បន្នភាពគោលនយោបាយស្តីពីការផលិតការកម្មសិក្សានិងការបំពេញបរិយាកាសធម្មតានេះណាបាទ
សូមបញ្ជាក់ថាតំណែងនាំចេញអង្គការឆ្នាំ2016ចេញផ្សាយការពីដើមខែមករាបង្ហាញថាស្ទើរតែគ្មានកម្លាំងសោះចំពោះការនាំចេញអង្គការទៅក្រៅប្រទេសរបស់កម្ពុជាជំនាញព័ត៌មាននេះលោកអ្នកនាងនឹងបានស្ដាប់កាន់តែលម្អិតនៅក្នុងនាទីព្រឹត្តិការណ៍កម្ពុជាប្រចាំថ្ងៃរបស់យើងនាពេលបន្តិចទៀតនេះ នៅក្នុងរយៈពេល10ថ្ងៃនេះយុទ្ធនាការប្រឆាំងនឹងគ្រឿងញៀនខុសច្បាប់លើកទី1អាញាធរបានបង្ក្រាបបទល្មើសគ្រឿងញៀនបានចិត្ត400ករណីនិងឃាត់ខ្លួនមនុស្សចំនួន900រយមក២7នាក់នៅក្នុងនោះមានស្រីចំនួន50នាក់យុទ្ធនាការប្រយុទ្ធប្រឆាំងគ្រឿងញៀនខុសច្បាប់លើកទី1នេះមានរយៈពេល6ខែគឺចាប់ពីថ្ងៃទី1មករាដល់ថ្ងៃទី30ខែមិថុនាឆ្នាំ2017ដើម្បីប្រយុទ្ធប្រឆាំងគ្រឿងញៀននៅកម្ពុជាឲ្យកាន់តែមានប្រសិទ្ធភា
ក្នុងចំណោមជិត 435អ្នកថែមទៀតក្នុងចំណោមជិត 435អ្នកស្រី31អ្នកករណីសំយោគកែច្នៃមានមួយករណីដែលបានខកខ្លួនមនុស្សចំនួន3សារសបីករណីដោយបានខកខ្លួនមនុស្សចំនួន431អ្នកស្រី32អ្នកករណីប្រប្រាស់មានចំនួន134អ្នកក្នុងនោះស្រីដល់5អ្នកនិងបង្ក្រាបតាមដីកាបួនដីកាជាករណីជន់ដូចគ្រឿងញៀនដោយបានខំនោះចំនួន4អ្នក ในขนงการบงกราบบอลเมื่อครึ่งยินแต่นี้อัญญาโทบันอรับออกครึ่งยินบานจำนวนปรำใบไร้การสับปรำบุญจุดปรำครามพองแดลูกเนตเซอร์วุ้นอาเกสนงการในกบาจิตนึ่งจีโปรเทียนเลขาติกาทานในยุทธนาการประยุทธ์ประชังครึ่งยินขจบับดึกติมุ้ยในขนงเกย์โปรยจุ่มตรุปินเนตการเงี้ยเลขาติกาทานในยุทธนาการประยุทธ์ประชังครึ่งยินขจบับดึกติมุ้ยในทางไอตีดอกปีไข่มากรันบานดึกลังทายุทธนาการยาปิดดอกทางนี้ตัวบานเลอร์ตะพอลกู้อีกกสมกอลแต่ตัวจีจานาขน้อยลูกเนตเซอร์วุ้นบานสนาอัญญาโ
ប្រយុទ្ធប្រឆាំងគ្រឿងញៀនខុសច្បាប់លើកទី1នេះឡើងកាលពីថ្ងៃទី13ខែធ្នូឆ្នាំ2017យុទ្ធនាការជាលើកដំបូងនេះមានរយៈពេល6ខែដែលបានចាប់អនុវត្តចាប់ពីថ្ងៃទី1ខែមករារហូតដល់ថ្ងៃទី30ខែមិថុនាឆ្នាំ2017ដើម្បីប្រយុទ្ធប្រឆាំងគ្រឿងញៀននៅកម្ពុជាឲ្យមានប្រសិទ្ធភាពនិងទទួលបានលទ្ធផលល្អថែមទៀត យុទ្ធនាការប្រយុទ្ធប្រឆាំងគ្រឿងញៀននេះដឹកនាំដោយលោកសខេងរដ្ឋមន្ត្រីក្រសួងមហាផ្ទៃនិងលោកកែកំយ៉ាប្រធានអាជ្ញាធរជាតិប្រយុទ្ធប្រឆាំងគ្រឿងញៀនទន្ទឹមគ្នានឹងយុទ្ធនាការប្រយុទ្ធប្រឆាំងគ្រឿងញៀននេះអាជ្ញាធរជាតិប្រយុទ្ធប្រឆាំងគ្រឿងញៀនក៏ត្រៀមសាងសង់មជ្ឈមណ្ឌលព្យាបាលអ្នកញៀនគ្រឿងញៀននៅលើផ្ទៃដីមួយហិកតាក្នុងខេត្តប្រាសេះនុនៅដើមខែកុម្ភៈខាងមុខនេះផងដែរគណ
ប្រាំមួយកន្លងទៅនេះទំនិញខូចគុណភាពនិងទំនិញគ្មានសុវត្ថិភាពជាង30តោនត្រូវបានរឹបអូសពីក្រុមអាជីវករនិងយកទៅដុតកំទេចចោលខណៈដែលក្រសួងបានរកឃើញជាបន្តបន្ទាប់ទៀតនៅទំនិញខូចគុណភាពដែលកំពុងតែចរាចរលើទីផ្សារដែលកាលពីថ្ងៃម្សិលមិញមន្ត្រីបានរកឃើញបង្គានិងស្បែកជ្រូកដែលមានសារធាតុគីមីហាមឃាត់ត្រូវបានដាក់លក់នៅក្នុងផ្សារអូរ៉ូស៊ី មនុស្សប្រាំពីរនាក់ដែលមានពីរនាក់ជាជនជាតិចិននិងប្រាំនាក់ជាកម្មករខ្មែរត្រូវបានស្លាប់ដំបូងខាត់កំពង់ធំកាត់ទោសដាក់ពន្ធនាគារនិងពិន័យជាប្រាក់រួមគ្នាជិតដប់ម៉ឺនដុល្លារពីបទដឹកជញ្ជូនធនធានរ៉ែដោយមិនទាន់បង់សុយសារឬគ្មានលិខិតអនុញ្ញាតជាលិលាអសរពីរដ្ឋមន្ត្រីទទួលបន្ទុកវិស័យរ៉ែអ្នកនាំពាក្យក្រសួងរ៉ែនិងធម្មពលអាអង្គថានេះគឺជាជោគជ័យដំបូងសម្រាប់ក្រសួងដែលតុលាការផ្តន្ទាទោសនិងពិន័យជា
ឆ្នាំ2015មកម្លេះដោយក្រុមហ៊ុនមួយឈ្មោះថាក្រុមហ៊ុនមេងអ៊ីងហុងហ្វាដែលប្រធានក្រុមហ៊ុនគឺជាជនជាតិចិនបានធ្វើប្រតិបត្តិការជីកយករ៉ែដោយគ្មានអាជ្ញាប័ណ្ណនៅតំបន់ភ្នំរុនស្រុកជីក្រែងខេត្តសៀមរាបដោយឡែកក្រុមហ៊ុនមួយទៀតឈ្មោះខ្មែរជុនឌីងបានដឹកសារធាតុតុងដែងចំនួន70ការុងស្មើនឹង42តោនក្នុងគោលបំណងដឹកចេញពីតំបន់ខ្វាលឃុំខ្វាលស្រុកជីក្រែងខេត្តសៀមរាបឆ្លងកាត់ខេត្តកំពង់ធ
ហើយនៅទីបំផុតសាលក្រមរបស់សាលាដំបងខេត្តកំពង់ធំនៅថ្ងៃទី 9 ធ្នូឆ្នាំ 2016 នឹងទើបតែត្រូវបានក្រសួងរាយនិងធម្មពលប្រកាសជាសាធារណៈនៅថ្ងៃទី 11 មករាបានតម្រូវឲ្យក្រុមហ៊ុនខ្មែរយុនឌីងនិងអ្នកពាក់ព័ន្ធ 6 អ្នកផ្សេងទៀតដែលជាជនជាតិខ្មែរបង់ប្រាក់រួមគ្នាជិត 10 ម៉ឺនដុល្លារពីបទដឹកជញ្ជូន
ជំពោះជនជាតិខ្មែរ6នាក់ដែលជាកម្មករត្រូវផ្ដន់ទាទោសដាក់ពន្ធនាគារ1ខែតែទោសត្រូវបានព្យួរចំណែកប្រធានក្រុមហ៊ុនមេងអ៊ីងហុងហ្វាតុលាការពីនៃជាប្រាក់ 1 លានរៀលក្នុងមួយថ្ងៃដោយគិតចាប់ពីថ្ងៃទី 26 ខែ 8តុលាឆ្នាំ2014រហូតដល់ថ្ងៃទី 5កញ្ញាឆ្នាំ 2015បន្តែយន្តការក្រុមហ៊ុនទាំងពីរដែលមានថៅកែជួយជនជាតិចិនត្រូវសងសំណងការខូចខាតនិងការចំណាយផ្សេងៗក្នុងម្នាក់ម្នាក់ 10 លានរៀលតែឲ្យក្រស
ក្រសួងរាជធានីនិងថាមពលបានគូបញ្ជាក់ថាបច្ចុប្បន្នមានក្រុមហ៊ុនចំនួន5កំពុងប្រតិបត្តិការជីកយករ៉ែដោយស្រាប់ច្បាប់ក្នុងខេត្តក្រចេះរតនគិរីនិងមណ្ឌលគិរីក្រុមហ៊ុនទាំង5នេះលោកមេងសាធារៈអះអាងថាក្រសួងនៅតែបន្តខ្លាមមើលសកម្មភាពរបស់ពួកគេបន្តទៀតទោះបីជាមានអញ្ញាប័នក៏ដោយហើយក្រុមហ៊ុនទាំង5នេះកំពុងធ្វើអាជីវកម្មលើរ៉ែលោហៈនិងទង់ដែងចំណែកក្រុមហ៊ុនដែលទទួលបានសិទ្ធិវិនិយោគលើរ៉ែ
ធ្វើឲ្យការផលិតអំបិលត្រូវអាក់ខានលោកប៊ុនបារាំងនាយកប្រតិបត្តិសហគមន៍អ្នកផលិតអំបិលខេត្តកំពតនិងខេត្តកែបប្រាប់វិទ្យុបារាំងអន្តរជាតិថាអំបិលដែលនៅសល់ពីឆ្នាំទៅចំនួន 15 ជាសម្ងាត់មកជំរាបជូនពីព័ត៌មានអន្តរជាតិវិញម្ដងផ្ដើមនាយកាលពីថ្ងៃពុធនៅក្នុងសន្និសីទសារព័ត៌មានលើកដំបូងបង្អស់ចាប់តាំងពីជាប់ឆ្នោតជាប្រធានាធិបតីអាមេរិកលោកដូណាល់ត្រាំបានបញ្ជាក់សារជាថ្មីម្ដងទៀតថារដ្ឋាភិបាលរបស់លោកនឹងសាងសង់ជញ្ជាំងតាមបណ្ដោយព្រំដែនជាមួយនឹងប្រទេសមិចស៊ីកដើម្បីរារាំងកុំឲ្យមានលំហូរជនអន្តោប្រវេសន៍ដោយខុសច្បាប់ចូលមកក្នុងទឹកដីអាមេរិកហើយថាលោកនឹងឲ
ថ្ងៃនេះយើងនឹងជជែកអំពីការសាងសង់ជញ្ជាំងនេះទេសូមអញ្ជើញស្ដាប់ប្រសាសន៍របស់លោកអេនរីកេប៉េញ៉ាញីតូដែលរៀបចំជូនដោយស៊ីនឌីណា Impulsaremos una negociación abierta y completa. Todos los temas que ដែលយើងធ្វើការចរចាដោយជំហរជាមួយនឹងសហរដ្ឋអាមេរិកហើយគ្រប់សំណុំរឿងទាំងអស់នឹងត្រូវដាក់លើតុចរចាទោះជាសំណុំរឿងតាក់ទងទៅនឹងបញ្ហាសន្តិសុខអន្តរប្រវេសន៍ឬក៏ការដោះដូរពាណិជ្ជកម្មក៏ប៉ុន្តែយើងដាច់ខាតមុនទទួលយកនៅលក្ខណៈដែលធ្វើឲ្យប៉ះពាល់ទៅដល់សេចក្តីថ្លៃថ្នូររបស់យើងក្នុងឋានៈជាប្រទេសនិងជាប្រជាជាតិមួយនោះទេ Así como para frenar el dinero de procedencia ilícita que reciben las organizaciones criminales en nuestro país. គុជមៀបជុនថាសន្និសិទដែលចូលរួមដោយអ្នកសារព័ត៌មានមានរហូតដល់ជាង200នាក់បានធ្វើនៅក្នុងបរិយាកាសតានតឹងដែលជាពិសេសតាក់ទងទៅនឹងការលើកឃ្លីព័ត៌មានអំពីទំនាក់ទំនងរវាងលោកដូណាល់ត្រាំនិងអ្នកដែលនៅជុំវិញខ្លួនរបស់លោកជាមួយនឹងលោកពូទីនប្រធាននាយកប្រទេសរុស្ស៊ីលោកដូណាល់ត្រាំបានទទួលស្គាល់ពីសមត្ថកម្មដែលរុស្ស៊ីគឺជាអ្នកបានវាប្រហារតាមអ៊ីនធឺណិតលើគណៈបកប្រជាធិបតេយ្យនៅក្នុងអំឡុងពេលបោះឆ្ន
Putin mean to net them long on and knee, we could tie children or the Benuti. លោកនាយករដ្ឋមន្ត្រីជប៉ុនស៊ីនហ្សូអាបេនៅថ្ងៃប្រហ័សម្សិលមិញសម្ដែងការគាំទ្រយុទ្ធនាការប្រឆាំងគ្រឿងញៀនដល់ជំរងចម្រាស់នៅហ្វីលីពីននៅក្នុងដំណើរទស្សនកិច្ចផ្លូវរដ្ឋរយៈពេល 2 ថ្ងៃនៅហ្វីលីពីនប្រមុខរដ្ឋាភិបាលជប៉ុនបានសន្យាជួយឧបត្ថម្ភផ្នែកសង្គមដូចជាកម្មវិធីព្យាបាលនិងបន្សាបគ្រឿងញៀននៅហ្វីលីពីនសូមស្ដាប់ឈៀងបុប្ផា
នៅហ្វីលីពីនលោកនាយករដ្ឋមន្ត្រីជប៉ុនស៊ីនโซអាបេត្រូវបានទទួលស្វាគមន៍ដោយកក់ក្តៅបំផុតពីលោករ៉ូទ្រីโกឌុយតាក់តេនៅវិមានប្រធាននៃទឹកដីនៅទីក្រុងម៉ានីលលោកអាបេគឺជាប្រមុខដឹកនាំបរទេសទី1ដែលធ្វើដំណើរទស្សនកិច្ចទៅហ្វីលីពីនចាប់តាំងពីលោកឌុយតាក់តេបានស្នាក់ឆ្នោតខ្លាយខ្លួនជាប្រធាននៃទឹកដីហ្វីលីពីននៅខែតុលាឆ្នាំមុនលោកឌុយតាក់តេផ្ទាល់បានធ្វើដំណើរទៅកាន់ប្រទេសជប៉ុនដែ
ដែលលោកចាត់ទុកជាមិត្តដ៏ជិតស្និទ្ធបំផុតរបស់ហ្វីលីពីនជាការឆ្លើយតបវិញលោកនាយករដ្ឋមន្ត្រីអាបេបានប្រកាសថាជប៉ុននឹងផ្តល់ជំនួយដល់រដ្ឋាភិបាលហ្វីលីពីនសម្រាប់យុទ្ធនាការប្រឆាំងគ្រឿងញៀនសូមបញ្ជាក់ថានៅក្នុងរយៈពេល6ខែសង្គ្រាមប្រឆាំងគ្រឿងញៀនរបស់លោកឌុយតាក់តេដែលអាមេរិកហើយនិងសហភាពអឺរ៉ុបរីកកូនខ្លាំងថាបានរំលោភសិទ្ធិមនុស្សបានធ្វើឲ្យមនុស្សស្លាប់យ៉ាងហោចណាស់6000នា
ដែលបានចូលរួមក្នុងសម័យសង្គ្រាមលោកលើកទី2ប៉ុន្មានទសវត្សរ៍ក្រោយមកប្រទេសទាំងពីរបានខ្លាយជាសម្ព័ន្ធមិត្តនឹងគ្នាជាមួយនឹងអាមេរិកកាលពីដើមឆ្នាំ2016អធិរាជជប៉ុនបានធ្វើដំណើរជាប្រវត្តិសាស្ត្រទៅហ្វីលីពីនដើម្បីចូលរួមរំលឹកខួប ក្រៅតែពីប្រជាជនគ្រងញៀនលោកប្រធាននៃថ្នាក់ដីហ្វីលីពីនបានបញ្ជាក់ថាជប៉ុនហើយនិងហ្វីលីពីននឹងជំរុញការសហការគ្នាលើផ្នែកសន្តិសុខផ្លូវទឹកជប៉ុននិងហ្វីលីពីនសិតតែកំពុងជាប់នឹងចំនួនដណ្ដើមដីកោះជាមួយនឹងប្រទេសចិននៅសម្បត្តិចិនខាងត្បូងហើយនិងនៅសម្បត្តិចិនខាងកើតរដ្ឋាភិបាលជប៉ុនរួមរងពង្រឹងចំណងមិត្តភាពជាមួយនឹងហ្វីលីពីនរបស់លោកឌុយតាក់ទេដែលកាលពីពេលថ្មីៗនេះបានប្រកាស ងាកខ្លួនចេញពីអាមេរិកទៅចាប់ដៃជាមួយនឹងរុស្ស៊ីនិងចិនដែលប្រទេសទាំងពីរគឺសុទ្ធតែមានចំនួនដែនទឹកហើយនិងដែនអធិពលនៅក្នុងតំបន់ជាមួយនឹងប្រទេសជប៉ុនសូមបញ្ជាក់ថាបន្ទាប់ពីហ្វីលីពីនរុស្ស៊ីរំលឹកថាជប៉ុននឹងបន្តដំណើរទស្សនកិច្ចបន្តទៅប្រទេសអូស្ត្រាលីឥណ្ឌូនេស៊ីហើយនិងវៀតណាម កតៃវ៉ាន់កាលពីថ្ងៃពុធបានបញ្ជូនយន្តហោះចម្បាំងដានមើលសកម្មភាពនាវាដឹកយន្តហោះចម្បាំងចិនដែលក្រសួងការពារជាតិតៃវ៉ាន់បានចោទថាបានបើកឆ្លងចូលក្នុងតំបន់ការពារអាកាសរបស់តៃវ៉ាន់នៅប្រទេសថៃពុតវត្តមានរបស់នាវាផ្ទុកយន្តហោះចម្បាំងរបស់ចិនកើតមាននៅបន្ទាប់ពីចិនមិនសប្បាយចិត្តនឹងបរិហារតកតោះលោកស្រីប្រធាននៃថាបតីតៃអ៊ីនវិនដែលបានជួបពិភាក្សាជាមួយនឹងសមាជិកប្រសិទ្ធិអាមេរិកលោកធេតគ្រូស កាលពីថ្ងៃអាទិត្យកន្លងទៅនៅក្នុងរដ្ឋតេកសាសយមជប៉ុនបានអន្តរជាតិនិយាយពីសន្និសីទអន្តរជាតិស្ដីពីចំនួនអ៊ីស្រាអែលនិងប៉ាឡេស្ទីនដែលរៀបចំឡើងដោយបារាំងនិងត្រូវចាប់បើកធ្វើនៅថ្ងៃអាទិត្យខាងមុខនៅក្នុងទីក្រុងប៉ារីសន្និសីទដែលរងការរិះគន់យ៉ាងខ្លាំងពីសំណាក់អ៊ីស្រាអែលក៏ប៉ុន្តែនៅទីបំផុតទៅនឹងមានការចូលរួមពីសំណាក់ប្រទេសយ៉ាងច្រើនរហូតទៅដល់ជិត 70ប្រទេសដែលនៅក្នុងនោះក៏មានសហរដ
តាមរយៈគោលនយោបាយមួយលានតោនចាប់ពីឆ្នាំ2015កន្លងមកលោកសំវិទូនាយកប្រតិបត្តិអង្គការសេដាបានបង្ហាញពីការយល់ឃើញរបស់លោកលើតួលេខនីតិតួលេខនេះបង្ហាញពីការប្រកួតប្រជែងរបស់កម្ពុជានិងប្រទេសជិតខាង ในการนอนเจนนั้นเรียนการประกวดประชันการประชมสถานะนะเพราะสำหรับยังมีเพียงแต่ในช่วงจะให้นักธรรมะจะเป็นกลองมาในเซอร์ไบโตรกัสในช่วงที่ตอนดับรำเพียงคือแต่ต้องจะนั่งการประกวดประชันเพราะยังได้ในประเทศยังก็โดยจะประเทศจิตทางนั้นคือมีการประชมให้คู่ในการประกวดประชันจิตนั้นในเวลา
ជាមួយនឹងប្រទេសថៃនិងប្រទេសវៀតណាមចំណែកលោកហ៊ុនឡាក់អនុប្រធានសហព័ន្ធស្រីអង្គការកម្ពុជាបានបង្ហាញការយល់ឃើញរបស់លោកជុំវិញតួលេខនេះដែរថាឆ្នាំ2016គឺជាឆ្នាំដែលលោកក្នុងការប្រកួតប្រជែងច្រើនឆ្នាំ2016គឺជាឆ្នាំដែលលោកក្នុងការប្រកួតប្រជែងព្រោះឯតម្លៃក៏ជាសកលនឹងគឺធ្លាក់ថ្លៃជាពិសេសនៅថៃហើយនិងនៅបណ្ដាប្រទេសមានសក្តានុពលផលិតករដូចនៅកម្ពុជាយើងនឹងគឺ មិនចុះថ្លៃអញ្ចឹងទៅទួលលេខហ្នឹងខ្ញុំគិតថាយើងអាចរក្សាបាននៅថេហ្នឹងវាគួរសមដែរកុំឲ្យទៅសញ្ញាលេខដកសញ្ញាលេខដកហ្នឹងបានធ្វើលំបាកលោកសំវិទូក៏បានលើកឡើងពីមូលហេតុមួយចំនួនទៀតដែលធ្វើឲ្យរដ្ឋាភិបាលកម្ពុជាមិនអាចអនុវត្តគោលនយោបាយនាំអង្គរចេញមួយលានតោនជោគជ័យប៉ុន្តែលោកក៏ទទួលស្គាល់ពីការនាំចេញដែលមានចំនួនច្រើនឡើងពីមួយឆ្នាំទៅមួយឆ្នាំ មានចំណុចសំខាន់មួយចំនួនដែលថាយើងផ្ដោតនៅនឹងការដំណើរការកំណត់ផលិតផលឲ្យយើងបាក់មានតောင်းហ្នឹងអានឹងជួយសិនពីយើងធៀបជាមួយនឹងពីគោលដៅដែលយើងមានគឺមានការកើនឡើងរហូតតែថាមិនទាន់ដល់គោលដៅចុងក្រោយហ្នឹងប៉ុន្តែការប្រកួតប្រជែងយើងមានការកើនឡើងរហូតចំណែកលោកហ៊ុនឡាក់អនុប្រធានសហព័ន្ធស្រីអង្គរកម្ពុជាវិញបានបញ្ជាក់ពីមូលហេតុដែលធ្វើឲ្យគោលនយោបាយនាំអង្គរចេញមួយលានតោន របស់រដ្ឋាភិបាលប្រជាជាតិថាដោយសារតែថ្លៃដើមនៃអង្គរកម្ពុជាថ្លៃជាងប្រទេសជិតខាងពាក់ព័ន្ធទៅនឹងបញ្ហាថ្លៃដើមថ្លៃដើមដែលយើងនៅខ្ពស់ជាងប្រទេសជិតខាងហ្នឹងអញ្ចឹងអ្នកគ្នាបានដឹងថាថ្លៃដើមរបស់យើងគឺវាពាក់ព័ន្ធទៅនឹងការដឹកជញ្ជូនពាក់ព័ន្ធទៅនឹងថ្លៃភ្លើងហើយនឹងទិន្នផល ផលិតផលដែលផលិតនៅកម្ពុជាយើងគឺមិនដូចប្រទេសជិតខាងទេព្រោះទិន្នផលប្រគេវាពូជាយើងបញ្ហាដូជាប្រាប្រាជីជាគីមីជាគីមីយើងប្រាប្រាស់តិចពីប្រាប្រាស់ច្រើនអញ្ចឹងទិន្នផលគេពូជាយើងអញ្ចឹងទៅទៅកាន់ណាពេលដែលដូចគ្នា ទាំងផកពោះគេអាចលក់ម្លៃមួយជាជាងយើងគេនៅមានផលចំណេញលោកឡារ៉ាស្មីអ្នកនាំពាក្យក្រសួងកសិកម្មបានថ្លែងប្រាប់វិទ្យុបារាំងអន្តរជាតិថាបញ្ហាការនាំអង្គរចេញកម្ពុជានេះមិនមែនកើតឡើងតែក្នុងប្រទេសកម្ពុជានោះទេគឺជាបញ្ហារបស់ប្រទេសផ្សេងៗទៀតនៅលើពិភពលោក ការរំកងចេញនេះវាមិនមែនចោតឡើងតែនៅក្នុងប្រទេសកម្ពុជាយើងទេសូម្បីតែប្រទេសវៀតណាមដែលជាប្រទេសមួយដែលគេរួមចេញអង្គរប្រទេសថៃមួយនេះគេប្រទេសរួមចេញអង្គរហ្នឹងក៏វាមានបញ្ហានឹងផងដែរណាបញ្ហាការរំចេញអង្គរហ្នឹងវាធ្លាក់ចុះអញ្ចឹងនេះជាបញ្ហាមួយដែលយើងចោតនៅក្នុងវាដើរមកដល់អានេះវាជាទីផ្សារពិភពលោកដែរសូម្បីតែឥណ្ឌាក៏គេបញ្ចេញសើបញ្ចេញអង្គរប្រទេសមកបាទនឹងផងដែរអញ្ចឹងក៏វាជាទីផ្សាររួមម
ានត្រឹមត្រូវទៅតាមស្តង់ដារហើយថ្មីៗនេះក៏យើងបានដឹងហើយគឺជាមានធ្វើការប្រឹងប្រែងកអពិភពលោកលេខ1ហ្នឹងគឺអង្គសែនកោរបស់យើងហ្នឹងគឺជាប់3ឆ្នាំជាប់ជាប់គ្នាលេខ1ប៉ុន្តែដល់ទៅធ្វើការប្រឡងប្រណាំងនៅប្រទេសថៃយើងជាប់ទី2វិញប៉ុន្តែទោះជាយ៉ាងណាគឺមិនមែនជាបញ្ហានេះទេគឺបញ្ហាទូទាំងប្រទេសជារួមការនាំចេញអង្គរកម្ពុជាមិនអាចទទួលបានជោគជ័យគឺដោយសារតែបញ្ហាគ្មានម៉ាស៊ីនកិនស្រូវស្តង់ដារគ្រប់គ្រាន់បច្ចេកទេសដាំដុះបញ្ហាដាំដុះជាលក្ខណៈគ្រួសារដែលធ្វើឲ្យប៉ះពាល់ដល់ស្តង់ដារអង្គរជាដើមបច្ចុប្បន្ននេះកម្ពុជាមានក្រុមហ៊ុនឯកជនចំនួន85ក្រុមហ៊ុនដែលរកស៊ីនាំអង្គរចេញទៅលក់នៅបរទេសទីផ្សារនាំអង្គរចេញរបស់កម្ពុជាគឺមានប្រទេសចំនួន65គឺមហាយចិនឈរនៅលំដាប់លេខ1ទី2ប្រទេសបារាំងហើយទី3ប៉ូឡូញជាដើមការបរាជ័យនៃការនាំអង្គរចេញតាមគម្រោង1លានតោនក្នុង1ឆ្នាំនោះបានធ្វើឲ្យរដ្ឋាភិបាលកម្ពុជាមានគម្រោងធ្វើបច្ចុប្បន្នភាពលើគោលនយោបាយនាំអង្គរចេញនិងសិក្សាពីចំណុចខ្វះខាតដែលខ្លួនធ្លាប់មានកន្លងមកនេះបើតាមលោកឡារ៉ាស្មីអ្នកនាំពាក្យក្រសួងកសិកម្មអញ្ចឹងយើងកំពុងថានៅពេលដែលថាធ្វើបច្ចុប្បន្នភាពបណ្ដាញគោលនយោបាយនៃពីការកានផលិតភាពនិងនៃការនាំចេញអង្គរនេះគឺនឹងធ្វើការពិចារណាឡើងវិញនឹងគឺនៅក្នុងក្របខ័ណ្ឌនៃកិច្ចសហប្រតិបត្តិការជាមួយនឹង IFD ធនាគារអង្គបារាំងបាទអាចសង្ឃុំសេដ្ឋកិច្ចកំងបាទហើយជាអាចនឹងបានទទួលការឧបត្ថម្ភពីគម្រោងបារាំងទៀតក្នុងនឹងពីគោះកន្លងមកនេះគឺគម្រោងបារាំងនេះគឺអាចសង្ឃុំសេដ្ឋកិច្ចកំងគឺគាត់ជាអ្នកធ្វើឧបត្ថម្ភក្នុងក្របខ័ណ្ឌនៃគម្រោងនំរីឲ្យជំនាញការបារាំងនឹងលោកសង្ឃុំរីក៏គាត់ធ្វើ
ធ្វើការសិក្សាជំនួយនឹងខាងក្រសួងការពិការកម្មកម្មកម្មាធិការដែលមានគំពងនៃមួយនឹងគឺខាងដែលមានយកខាងផែនការនឹងស្ថិតនឹងគឺកំពុងធ្វើការសិក្សាបន្តទៅទីអំពីបញ្ហានឹងហើយមានតែបងមនុស្សរដ្ឋាភិបាលមួយរូបក៏ជាអ្នកទទួលបន្ទុកនៅក្នុងក្របខ័ណ្ឌនៃកិច្ចការសម្ប្រវត្តិការក្នុងការរៀបចំគោលនយោបាយស្ដីពីការធ្វើបច្ចុប្បន្នភាពគោលនយោបាយស្ដីពីការផលិតអន្តរកម្មស្រូវនឹងការរួមចំណែកក៏មកពីរដ្ឋាភិបាលនេះណាបាទ ចំណែកលោកហ៊ុនលាក់វិញបានបញ្ជាក់ថារដ្ឋាភិបាលកម្ពុជាគួរតែដោះស្រាយនៅបញ្ហាមួយចំនួនដើម្បីរួមចំណែកក្នុងការបង្កើនការនាំចេញអង្គរទៅកាន់ទីផ្សារបរទេសរដ្ឋាភិបាលកំពុងតែខ្នះខ្នែងចោះនៅផ្លៃដើមនៅក្នុងនោះគឺយើងមានទាំងផ្នែកខាងសេវាឯកសារក៏យើងឃើញថាចោះហើយចោះជាបណ្ដាបណ្ដាហើយផ្លៃភ្លើងសម្រាប់ការផលិតនោះក៏ឃើញចោះដែរក៏ប៉ុន្តែបើយើងប្រៀបធៀបទៅនឹងទីជិតខាងគឺយើងចោះមិនទាន់ដល់
ហើយយើងត្រូវសិក្សាដែរតើយើងគួររយន្តការយ៉ាងម៉េចដើម្បីចោះឲ្យបានផ្លៃប្រាក់ប្រាក់អគ្គិសនីទៅយុគដើម្បីឲ្យវាមានសិទ្ធិភាពណាបាទអាហ្នឹងគឺយើងទោះជាជជែករួមនេះថាយន្តការហ្នឹងតើអាចប្រើប្រាស់យ៉ាងម៉េចឲ្យវាមានសិទ្ធិភាពມັນខុសពីលោកខុនឡាប៉ុន្មានទេលោកសាវិទូនាយកប្រតិបត្តិអង្គការសេដាបានផ្ដល់អនុសាសន៍បន្ថែមដើម្បីបង្កើនការប្រកួតប្រជែងជាមួយនឹងអង្គការរបស់ប្រទេសផ្សេងទៀត ยังคือเป็นมวยที่เป็นตรงกับหลักตอนนั้นบ้างยังเคยอย่างนั้นเอาการก่อยิ่งผลิตในจำนวนในสายตามหลักนั้นเตี้ยเตี้ยจริงมันนั้นคือตามอย่างราคาปลาสูงกับสกังไม่เท่าไหร่ตลาดเนี่ยปัจจัยเต็มในนองการก่อตัวสำหรับการก่อก็เรื่องการแข่งขันและเอาการหล่อให้ยังยังนั้นยังปัญหาไปชมได้ดูเชียร์ปัญหา ประปอนเสียสักพอเยอะในรอนเงินกรุ๊ปกรอนจังเกิดได้จุดเปลี่ยนปัญหาเรื่องจุดหรือก็ในนั้นคือการก่อความสมัยในเช่นในทางการปกครองต่างๆนั้นเดือดเดือดช้าจังบอกเราการปล่อยตามนั้นเดือดเดือดช้าจังเกิดมีปุ่มเรื่องอะไรประปอนเสียสักเลยลูกสามีตู้บันทามทา มูลที่คือจะต้องกำลังปัญหาแต่ต้นพอยังเคร่งครัดเพราะสั้นกว่ายังเทียบเทียบประเทศกัมพูชายังแต่ประเทศเวียดนามประเทศไทยคือยังเป็นพอพยัคฆ์ที่เป็นเกณฑ์งานจังหวะผลัดที่พอยังมีในทางสั้นที่เกิดช่วยโอเคยังหมดสามเดือนต่อขนมหัวใจสามตัวติดตามต่อไปเป็นผู้เป็นยืมตามไปตรงที่ตอนเชียงคือจุดใบตองแต่ต้องการการใช้ยึดต้นใบยังเหมือนคือการ การใช้พยัญชนะเงียบไปหางได้โดยเฉพาะสายเคลื่อนเยอะคือขบวนประเทศจังหวะนั้นเดินทางนั้นไทยนั่นคือขบวนแต่จังยังอาจจะลุกน้องกำไรตู้ประเทศเวียดนามนั้นประเทศไทยบ้างหนึ่งแต่ไทยตัดชิ้นไปพยัญชนะก็คือสิ่งที่ไปนั้นจะต้องเรื่องมาสิ้นการใช้พยัญชนะยังไม่มีนะสำหรับการใช้ในกระทำมือถือนั้นนั่นการอาจจะยังขบวนประเทศจังหวะนั้นเป็นเกี่ยวกับ គោលនយោបាយនៃការនាំអង្គរចេញរបស់កម្ពុជាត្រូវបានបង្កើតឡើងនៅក្នុងឆ្នាំ2015ដែលមានគោលបំណងបង្កើនការនាំចេញអង្គរឲ្យបានមួយលានតោនក្នុងឆ្នាំ2015ហើយគោលនយោបាយនេះត្រូវបានលោកចោមប្រសិទ្ធអតីតរដ្ឋមន្ត្រីក្រសួងពាណិជ្ជកម្មបញ្ជាក់ថាត្រូវការទឹកប្រាក់ប្រមាណ2700លានដុល្លារទៅ1000លានដុល្លារអាមេរិកដើម្បីទិញស្រូវនិងរៀបចំសម្រាប់ការនាំចេញអង្គររបស់កម្ពុជាទៅក្រៅប្រទេសបច្ចុប្បន្ននេះការនាំចេញស្រូវទៅកាន់
ការអុបត្ថម្ភដោយកេមប្រូប៊ូទិកជាផលិតផលធម្មជាតិ100%មានប្រសិទ្ធភាពខ្ពស់ដល់សុខភាពដូចជាជួយសម្រួលការរំលាយអាហារបំបាត់ស្ត្រេសធ្វើឲ្យពិសារបែកបានសម្រាប់លក់ស្រួលនិងបំបាត់ការឈឺសន្លាក់ឆ្អឹងអ៊ីស៊ីខមគឺជាសេវាអ៊ីនធឺណិតលំដាប់ខ្ពស់នៅកម្ពុជា ផ្ដាល់ជូនតម្លៃពិសេសពីរមណីយដ្ឋានឋានសុបកូបន្ទប់ស្នាក់នៅត្រឹមតែ $40 រួមមានអាហារពេលព្រឹកសម្រាប់មនុស្សពីរនាក់និងអត្ថប្រយោជន៍ផ្សេងៗជាច្រើនទៀតព័ត៌មានបន្ថែមសូមតាក់ទងមកកាន់លេខទូរស័ព្ទ0833 360 6សូន្យ33សាលារៀនអន្តរជាតិអាមេរិកកាំង AIS ជាសាលាចំណេះទូទៅខ្មែរដែលផ្ដោតលើគុណភាពវិន័យនិងសេវាកម្ម AIS ធ្វើឲ្យជីវិតកូនរបស់លោកអ្នកកាន់តែប្រសើរ
ซึ่งเป็นอยู่จิกรมหุ้นผลิตกาแฟธรรมชาติลิงกาแฟดาวมาซินโปรบาสหนึ่งมีนแต่มือกดในกัมพูชีกฤษฎาธานมิโครเฮรันวัตโตเอลโอเอลซีดังใบกุมนัดอริจุมรานหนึ่งสกาวเวเชลัยไอเกตในกัมพูชีซียูเอสศึกษาดังใบกุมนัดเพียบศึกษาดังใบสมัติเพียบวิจิตรเวศศึกษาในซียูเอส ព័ត៌មានទាំងនេះអាចអានឬស្ដាប់ឡើងវិញនៅក្នុងគេហទំព័ររបស់យើង www.khmer.rfi.fr ទេសនាព្រឹត្តិការណ៍កម្ពុជា សុខភាពគឺជាបញ្ហាប្រឈមមួយដែលប្រជាពលរដ្ឋខ្មែរស្ទើរតែទាំងអស់កំពុងតែជួបប្រទះនិងព្រួយបារម្ភសប្តាហ៍នេះគឺកាត់សម្គាល់ឃើញថាអ្នកដែលមានជំងឺជាប់ខ្លួនមានវ័យកាន់តែក្មេងឡើងក្មេងឡើងនៅខណៈដែលប្រព័ន្ធសុខាភិបាលរបស់ប្រទេសនៅតែស្ថិតនៅក្នុងសភាពទន់ខ្សោយយ៉ាងខ្លាំងអ្នកខ្លះបានដឹងអំពីបញ្ហាសុខភាពរបស់ខ្លួនខណៈដែលមួយចំនួនធំទៀតមិនបានដឹងថាខ្លួនឈឺសោះឡើយគឺរហូតដល់តែពួកគ
បញ្ហាសុខភាពប្រៀបបានទៅនឹងសង្គ្រាមដ៏ស្ងៀមស្ងាត់មួយដែលកំពុងតែវិលលុកទៅលើគ្រួសារខ្មែរស្ទើរតែគ្រប់គ្នាក្រៅពីជំងឺកាយសាហាវនានាដែលគេបានស្គាល់រួចហើយនៅមានជំងឺជាច្រើនប្រភេទផ្សេងទៀតដែលកំពុងតែសំងំលាក់ខ្លួនដើម្បីបំផ្លាញសរីរាង្គកាយមនុស្ស เอาจอตุนกซาวบันติงมาดองมันติงมาดองจีเรียงรอดไงแต่งนี้บรรดาหมกปีกองว่าสวัสดิภาพในจำในอาหารในกัมพูชีได้บานคลายเตจีกรุธนะทมบ่มพอดจำปวนสุขภาพประชีพประวัติเลือปีนุประเชียประวัติขมายมันเซอร์มีนตุ่มลวบ ตือปีนัสสกภิพหนึ่งตามด้านสกภิพเอาจอบหลอบเชียประจำเลยเนี่ยคละมีนจุงงือรถเตปึงมันตีเป็ดคลาเทียบประตูบัจิมันตอนทะเลคลุนชื่อก็ได้ก็มันประกาศทาเมียนจุงงือหนูได้ปีโปรปุกเกมันได้ปีนัสสกภิพเลยตุ่มหลอบมันปีนัสสกภิพเชียประจำ คือเชียปัญหาธรรมดาสำหรับครัวสาขมาแต่เฮยมารูเพชรามันดาบานปีนัสสกภิพส่งใบแต่มาดองนาซอกนงมูชีวิตเลือกแรงแต่เปลือกแทะครุนชื่อคลั่งเติบเติมมันตีเป็ดจิกาเป็ดกาปินนึกหนึ่งตามนานสกภิพเชียประจำคือเชียกัดกาจำใบมวยได้ประจีเจียดขนมบรรดาประเทศจีนเลื่อนเลือกยิงนี้แต่งแต่ทวีเชียประจำตุบใบจิปุเกนึ่งมีนกำลังเปลี่ยงมอมม้วนมันเชื่อไว้ก็ได้กาปินัสสกภิพเชียประจำ อาจอนุญาตเอาเยื่อบานดังจมูกเนื้อโรคสัญญาเนียนนี้ดังใบกำจัดเวียเพลียมเพลียมเจงปีเรียงกายตั้งปีดำตีดำบงปันตายกล้วยสอกได้นะนี่มันแมนจิตุมรอบประบาปจิจุนขมายเตจิตุเตอร์ปวดขมายเตอร์มันตีเป็ดหรือเตอร์ปิดกรอชิมือกรุเป็ด ตายในเปลนาได้ปุกเกตแทะคลุนชีตาปนอเนี่ยคลาเทียชื่อละมอมละมอมก็มันจองเตอร์มันตีแปดได้โดยสกจัดเพียบบ้าได้คลุนไอ้ตามมาเชื่อใบเซ็งเซ็งหรือปลาทนำแปดได้คลุนไอ้โดยขมิ้นวิเชียบัญชีเตอร์มันตีแปดหรือเตอร์ปิดกรอชิมือกรุแปดกือเจียจุมเรือจ้องกลายบังอ้อได้ประชีพระขมายเฟอร์ในแปดได้ปุกกอดแทะคลุนชีคลั่งเงือปีกันเตลแรงรุ้ยได้เจียสานาเพียบยึดเปลหรือจรอเปลขนมกาจุยสังกรัวแมนเตนเตอร์ การได้บรรทุกปูรถมาเนี่ยมาเนี่ยท่ามันยกจิตตกดะจุ่มปูนสกับเพียบบาร์คล้วนคือจีเรืองมวยปนใต้และคันมันอำนายพาวในประปอนสกับพี่บาร์คือจีเรืองสำคัญมวยเตี้ยได้กลัวยกจิตตกดะในกัมพูชีเฮตทาร์จนาสมปอนสกับพี่บาร์เนื้อฟ้าขาดอย่างจรานจีพิเศษในตำบลชนบทแต่มาดงมันตีเป็ดในชัยพิเตะกุนเพียบบินกำรัดกรูเป็ดมวยจำนวนบินสลัดท้อหนึ่งกุนท้อมันล้อจมูกเนี่ยจมือหนึ่งกาจำนายกระปุ่นเลือกกาพี่บาร์ สักสังตายจิโอปัสสะได้ถวายมนุษย์คลายมันตีเป็ดหรือขมิ้นรัตเพียบเตอร์มันตีเป็ดแต่มาดองเนี่ยคละสกจัดเด็กสลับเลือกันเตือนเนื้อแอปเตี้ยดอยมันเจยเตอร์องวอวิจิมันเด็ดเนื้อมันตีเป็ดพองกมีนปัจจุบันรัตวิบาบานคัดคำดอสไลปัญหาดอยปงรีมันตีเป็ดหรือมันเดอร์สกเพียบเตอร์เกี้ยนังพยาประชีพประวัติเสวากรรมไอกระชุนเกาะบานดิกดอดายอย่างคลังหัดได้ปนใต้ตู้ใบจีจันลิกได้ประปอนสกฆ่าพิบากัมพูชีทัดในช่างไงปีสิกได้ตรการจะ
ដែលទៀមទីឲ្យរត់ត្រូវវិនិយោគបន្ថែមទៀតទៅលើវិស័យនេះជាចាំបាច់ទន្ទឹមនឹងនោះប្រជាប្រដ្ឋខ្មែរក៏ត្រូវចាប់ផ្ដើមកែប្រែអរិយាប័ត្ររបស់ខ្លួនចំពោះសុខភាពផងដែរទាំងទៅលើការពិនិត្យសុខភាពជាប្រចាំនិងទាំងទៅលើការហូបចុកនំចំណីនានាពីព្រោះថាសុខភាពដែលជារបស់សំខាន់ជាងអ្វីៗទាំងអស់នោះកំពុងតែរងការគំរាមកំហែងយ៉ាងខ្លាំងសម្រាប់ប្រជាប្រដ្ឋកម្ពុជា ស្ដាប់កម្មវិធីព័ត៌មានរបស់វិទ្យុបរិញ្ញាអេហៃហ្វីពេលព្រឹកពីម៉ោង7ដល់ម៉ោង8និងពីម៉ោង10កន្លះដល់ម៉ោង11ថ្ងៃរសៀលពីម៉ោង1ដល់ម៉ោង2និងពីម៉ោង4កន្លះដល់ម៉ោង5និងពេលយប់ពីម៉ោង7ដល់ម៉ោង8ស្ដាប់វិទ្យុបរិញ្ញាអេហៃហ្វីពិភពលោកស្ថិតក្នុងដៃរបស់លោកអ្នក តាំងតែពីដើមសប្តាហ៍មកប្រព្រឹត្តទៅប្រតិបត្តិការខាងរើជិញពីនាវីអាមេរិកាំងដែលក្រោយពីឆ្លងផុតមហាសមុទ្រអាត្លង់ទិកបានដឹកទៅដល់កំពង់ផែប្រទេសអាល្លឺម៉ង់គឺគ្រឿងបច្ចេកទេសសឹកនៅក្នុងទម្រង់រថក្រោះរថពីដៃផ្សេងៗយានយន្តចម្បាំងផ្លៃៗកំភ្លើងធំស្វ័យចល័តស្របទៅរាប់រយគ្រឿងព្រមទាំងយោធាអាមេរិកមកដុំ4000នាក់ឬក៏4កងវរៈសេនាទូចសម្រាប់ប្រចាំការនៅតាម6ប្រទេសអឺរ៉ុបខាងកើតដែលជា សមាជិកអូតង់ដើម្បីប្រជុំនឹងអ្វីដែលហៅថាការគម្រាមឈ្លានពានពីខាងរុស្ស៊ីមូស្គូចាត់ទុកការពង្រាយទ័ពបែបនេះរបស់អូតង់ថាជាទង្វើបង្កហេតុដែលបង្ខូចតុល្យភាពកម្លាំងនៅទ្វីបអឺរ៉ុបហើយមិនអាចថត់នៅដោយគ្មានចម្លើយពីខាងរុស្ស៊ីឡើយសូមអញ្ជើញស្ដាប់ការអត្ថាធិប្បាយរបស់កៅឆៃយ៉ាពីមូស្គូ ជាបឋមកណាល់ពោះលេខ1នៃទូរទស្សន៍រុស្ស៊ីក៏សម្គាល់ថាគ្រឿងចម្បាំងទាំងនោះស្របនឹងផែនការក្រុមទុកពីដើមទីត្រូវទៅដល់ទ្វីបអឺរ៉ុបគឺរស់នៅដំណាច់ខែនេះទេតើប៉ុន្តែដោយខ្លាចរដ្ឋបាលលោកដូណាល់ត្រាំដែលនឹងខ្លាយជាប្រធានាធិបតីថ្មីនៅថ្ងៃ21មករាខាងមុខអាចកែប្រែផែនការនេះបានជាប្រធានាធិបតីអូបាម៉ាជិតអស់អំណាចខំរុះរាន់បញ្ជូនទៅ សូមបីតែប្រព័ន្ធផ្សព្វផ្សាយអង់គ្លេសBBCក៏ចាប់អារម្មណ៍ដែរថាការទៅដល់ទ្វីបអឺរ៉ុបលើកនេះនៃគ្រឿងបច្ចេកទេសសឹកអាមេរិកាំងមានទ្រង់ទ្រាយធំបំផុតបើគិតតាំងពីយុគសង្គ្រាមត្រជាក់បានចប់ទៅក្រោយពីរើចេញពីនាវាអាមេរិកសហភាពនោះនឹងត្រូវដឹកជាបន្តបន្ទាប់ទៅប្រចាំការមុនដំបូងនៅប្រទេសប៉ូឡូញបន្ទាប់មកនៅតាមបីប្រទេសមាត់សមុទ្របាល់ទិកគឺលីទុយានីលេតូនីអេស្តូនីរួចជាបង្ហើយកិច្ចគឺទៅកាន់ប្
ដែលមានប្រមាណរយទូរទេសភ្លើងប្រវែងដល់ទៅ14គីឡូម៉ែត្រនៅលើផ្លូវដែក ការពង្រីកកងកម្លាំងអូតង់នៅអឺរ៉ុបខាងកើតជាភាគមួយនៃកម្មវិធីរបស់បក្សសម្ព័ន្ធនេះដែលតម្រង់មកទប់អំពើឈ្លានពានដែលអាចកើតមានពីខាងរុស្ស៊ីម៉ូស្គូពីចំណាយខ្លួនរ៉ូម៉ែនស្លែងប្រឆាំងជានិច្ចទល់នឹងការពង្រីកវត្តមានរបស់អូតង់នៅអឺរ៉ុបខាងកើតក្នុងដំណាក់ឥឡូវមានដឹកទៅដល់ប៉ូឡូញទៅហើយគឺគ្រឿងបច្ចេកទេសសឹកដែលក្នុងនោះមានជាអាចគឺរថក្រោះធុនអាប្រាំចំនួន 144គ្រឿងព្រមទាំងកម្លាំងធំស្វ័យចរិតច្រើនឥតគណនានិងប្រចាំការនៅប៉ូឡូញក្នុងចំនួនច្រើនជាងគេគឺពួកយោធាអាមេរិកនៃកងពលថ្មើរជើងលេខ 4ដែលធ្លាប់លបីដល់ចូលរួមក្នុងយុទ្ធនាការនៃសង្គ្រាមលោកលើកទី 1លើកទី 2សង្គ្រាមនៅវៀតណាមនៅអ៊ីរ៉ាក់ជាទីដែលកងពលនេះចេះចាប់បានរូបប្រធានាធិបតីសាដាមហ៊ូសែន ប្រកាសណាដែលមូស្គូមិនអាចអោបដៃនៅប្រងើយកន្តើយឡើយចំពោះទង្វើបង្កហេតុនេះពីខាងសហរដ្ឋអាមេរិកជាស្ដែងលោកហ្វ្រង់ស្គ្លីនសេវិចអនុប្រធានគណៈកម្មាធិការប្រសិទ្ធភាពរុស្ស៊ីខាងបញ្ហាការពារប្រទេសនិងសន្តិសុខជាតិក្នុងសម្ភារទៅប្រព័ន្ធផ្សព្វផ្សាយរុស្ស៊ីបានថ្លែងថាអាមេរិកបានបញ្ជូនកងកម្លាំងទ័ពនិងគ្រឿងចម្បាំងរបស់ខ្លួនមកទ្វីបអឺរ៉ុបកំពុងប្រែទ្វីបនេះទៅជាធំរំសេវហើយនឹងញ៉ាំងឲ
ហើយនៅតាមបណ្ដោយព្រំប្រទល់រុស្ស៊ីជាប់នឹងប៉ូឡូញលីទុយនីអេស្តូនីប៊ុលហ្គារីនិងរូម៉ានីជាទីដែលនឹងមានដាក់ឲ្យប្រចាំការគ្រឿងបច្ចេកទេសទឹកទទួលបានពីសហរដ្ឋអាមេរិកខ្ញុំគ្មានក្តីមន្ទិលសង្ស័យសោះឡើយថារុស្ស៊ីអាចធានាដល់សន្តិសុខខ្លួន
còn tại Europe trước này, phải tới cái thùng rung dây. Mình mang trái đoàn tế để bất thập hiệu bất thập cầm, vì bất thập nơi rủ sĩ, sở hợp năng rất thông mạnh lĩnh. Rướng mình chung tốt những cường phá chạy kết tế sắc, xâm rạp ca bí bất thập, chỉ bất thập sức, rõ bó sắp hiệu thân lưu này. Tại tương năng xa dự đường này, nị bốn nền dụ này tế sản áp đầy dô thi rủ sĩ, chung mô khliang áp vụt mê tập phúm, lục Victor Murakowski, và nói tranh mà tại thả tạm bất rủ sĩ. Ngài mình chạp ở rộng của bạn, chúng phụ ca phong tươi ông có phép tốp ổ tông chúng luôn mà đông tại buôn phần nè. Bạn lại nơi tâm, rung đánh bảo vệ đoàn thể chất 2000 km, này rất chăng phần mối nước rộng bảo ổ tông nơi ổ rộp hàng cát, nơi chuộc tùa, nâng phụng phụ tùa kháng lệch rộng bảo rủ sĩ. Chỉ vì sách tâm tu lệch phá ổ tông tùa. Chúng luôn dù thi rủ sĩ đại phụng mô phụ đông, nơi tâm vẫn đòi phụng đánh kháng lệch rộng bảo rủ sĩ phá cho bọn, miễn đoàn thể 730 ปนตายสมนุษย์ได้เจ้าตาตูเลยนี่จิตตูเลยบังพลัดสำหรับจิตเลยดาวไม่โอตังเฉลี่ยปุ่งเรียกองตอบขลุ่นกรอมพระธาสำหรับตุ๊บหนึ่งตากุมริมเฉลี่ยปีนปีข้างรุสีรึรีไอเนี่ยสังเกตการยูทีไอกรีรุสีชุมพ่าเวลเฟลเกนกาเวอร์เลือกยกมาบังหันสิกรีทลายกาทฟื้นดอยนี่อาเกสินาสิกาตะทานกองตอบรุสีอุดมเสนัยวาเลรีเกราซิมุกได้ท่า ก็ปีสองมายุดกองตัวกรมชูธาโกกาชนำปีปอนด์ดับประมุ่ยการปีไข่จิ้งปัญญาชนำตื้อรุสีเมียนยูที่จำนวนหกสับบรมใบกองเวลาสนาตุ้ยแต่เตรียมประยุทธ์ปิ้งตีประจำในภูมิภาคลายจะบอกล้วนหันมาตอนดาวชนำทำไมในชนำปีปอนด์ดับประมุ่ยคือเวียดการหลังตอนการสับบรมใบกองแต่หอยบ้านในท้าการหลังห้าสับพิโรยสรบหนึ่งแผนการแต่ตัวจงชนำปีปอนด์ดับประมุ่ย เวียดนามหลังดอกมือรัฐประมงหอยขนมชนำปีปอนด์ประมัยเวียดนามหลังดอกจำนวนมือร้อยมาไฟประมงเป็นอาสนาโต้แต่ที่เดิมประยุทธ์ปิงตีประจำในตามตะบนคังได้ยศบอรุสีในสังเกตการอยู่ที่นุ่งแทนแจงเปรียบทิพย์ดอกเกินเอาไว้เถื่อผงฐานนิจจิจำลายหรือโต๊ะหนึ่งบุญกองเป็นอาสนาโต้ระบบอุตตรมันตายประหนกตามยุบบอลในสังเกตการอยู่ที่รูปนี้แต่เราไม่ติดติ้น มันนอมหมดเลยอำนาจลูกประทินทรายปูตินเฉลี่ยเดียนตามท่ากาฟงดีตัวโอตองในจวบหนึ่งพรมแดนคังและตระบอรุสีดังใบอ้อยผู้ประทิตโตจ่ายรบสมาชิกโอตองชอบชัดก่อที่โอกาสล่อสำหรับผู้ดำเสนอยุรุสีหนึ่งแต่ผู้ลงจะอยู่ที่ใต้หมดดังใบส้มดำหลังถ้าบิการอยู่ที่แทนจีนกรอนหนึ่งประชมหนึ่งกรุษะต่อสันติสุขจิตรุสี ตามสมัยก่อนลูกเราทำมันตรายการพิจิตรุสีเซอร์เกย์ชอยบูหนึ่งแจ๊สตบเตรียมตีปีลูกเราทำมันตรายเฮรันวัตถุอองตงซีเดอร์นกเอาหลุมเล็กตึกประสำหรับบ่มปิงตามความวิธีได้จบโดยลูกเราที่ในสมัยปูตินห่างไกลกองตัวชีตออกันใต้ตุ่มนึกกรุงตุกต่อชั้นปีโปนอภัยนวิตีแต่สนะสะพอดอมีในทั้งไงนี้รีบจำจุดได้เองกิมฮงสมิเชนสระ ประเพียนเรื่องได้กรุบตุ่มปอกระแสประเจนที่จบไซน์ในปรกนี้คือประตบัตกาบังกราบคืนเงียนพนมปิงป้อนล้างจำนองเจียงทาตรำตายดับมวยทั้งไงสมัติกายจับเนี่ยแปะปองคืนเงียนบานเจียงมวยปอนเนี่ยขณะได้กระแสสมัยกัมพูชีริกาทาลัตพอลบังกราบคืนเงียนดับทั้งไงจับขลวนเจียงปราบบุญรอยเนี่ย ตามระยะพนมบินโป้โลกอุดมสนัยเหมาะชิโตอาเกสโนการร้องตัวบรรทุกภายในคืนเงียบบานปุ่นยลอัมพีกากำนัดเนี่ยยินทนามท่าบานิเจปิจบับมิ่นโตแต่งเนี่ยปราได้เนี่ยปราปรากำลังธรรมดาดับปนตุนิเกียมวยแค่เตอร์ประมวยไข่บ้ามันเรียงจ้าจับเลือกร้อยดับปนตุนิเกียปีประมวยแค่เตอร์มวยชั่ง ก็เป็นใต้กนโยบายรัฐบาลทับิบ้ามันจังดาปนตุนิเกียเต้คือพิจิบักก็สดานิเตสามปฏิสำหรับการแสดงสมัยการเมืองเวงบานเรียบรอบปีกันในนิมวยนิมวยจบสมนมเรื่องตรึงยินดีได้กับสายแคมบอดีเดลีล้างจุ่มน้องเจียงท่าดอนแรงอัตไตตะเมประชังตรึงยินบอมปินอนุสานิจรามันไตรอนุสับตอยปินิจรามันไตรนุตรบานกับสายแคมบอดีเดลีล้างรุมลักล้างเวงการตุนังปีปอนอัปรามท่าไอกระดามรามันไตรกระทรวงยุติธรรมไตรปินิจอบาน อันกมเจตดาวเล้งมนเปลี่ยนกับนอดดาวเนี่ยตัวแตงไลน์นะได้จบปนตุนิเกียปีบัดพลอนหนึ่งจุ่นดอกกรุงเงียนปีโปรกวัดจังมกพลอนเตี้ยนตามกันไลน์จิจราดาเนึ่งกระแสเดลีบรรทออท่าจมพัวมนตรีได้กรวงดาวเล้งนู้คือลูก
ទូចមួយសួរអតីតមន្ត្រីជាន់ខ្ពស់មួយរូបនៅក្នុងរាជធានីភ្នំពេញត្រូវបានចាប់ខ្លួនការពីឆ្នាំ2015ពីបទមានស្នាមមេត្តាអំហ្វេតាមីនប្រហែល8ពាន់គ្រាប់និងធ្លាប់ទទួលសំណងពីអ្នកចែកចាយគ្រឿងញៀនមួយចំនួនទៀតដើម្បីឲ្យពួកគេរាច់ផុតពីការចាប់ខ្លួនរឿងរ៉ាវគ្រឿងញៀនទៀតនោះក៏សារដេលីក៏បន្តចុះផ្សាយចំណុំរឿងផ្សេងទៀតគឺកូនប្រុសមន្ត្រីរដ្ឋាភិបាលត្រូវបានបញ្ជូនទៅពន្ធនាគារពីបទចាត់ចែង
ដោយសារសមត្ថកិច្ចកំពុងស៊ើបអង្កេតដើម្បីតាមចាប់ខ្លួនជនល្មើសដែលជះទឹកអាស៊ីតលើកម្មករកាសាបន្តថាហេតុការណ៍នេះបានកើតឡើងកាលពីយប់ថ្ងៃអង្គារទាក់ទងទៅនឹងបញ្ហាស្នេហាត្រីកោនភ្លាមៗសមត្ថកិច្ចបានចាប់ខ្លួនមនុស្សបីនាក់រឿងនេះដែរបើតាមកាសាភ្នំពេញប៉ុស្តិ៍សមត្ថកិច្ចកំពុងតែ តាមចាប់ខ្លួនជនដៃដល់នឹងបរមនេតទៀតដែលជាអ្នកផ្សំគំនិតនិយាយពីសវត្ថិភាពចំណីអាហារកាសែតខ្មែរថាបានឲ្យដឹងថាអគ្គនាយកកម្មគ្រប់គ្រងនៃក្រសួងពាណិជ្ជកម្មបានឲ្យដឹងថាក្នុងឆ្នាំ2016កន្លងទៅនេះទំនិញខូចគុណភាពនិងទំនិញគ្មានសវត្ថិភាពជាង30តោនត្រូវបានរឹបអូសពីក្រុមអាជីវករនិងយកទៅដុតកំទេចចោលខណៈក្រសួងបានរកឃើញជាបន្តបន្ទាប់ទៀតនៅទំនិញខូចគុណភាពដែលកំពុងចរាចរលើទីផ្សារដែលកាលពីម្សិលមិញមន្ត្រីបាន
ដែលជាសេវាលក់លិខិតចេញចូលនៅក្នុងផ្សាររុងឃ្លឿ តាមរយៈសំណេររបស់ខ្មែរថាមនិងភ្នំពេញពោះបានពីព័ត៌មាននៅក្នុងនៃសាមញ្ញគឺថារដ្ឋាភិបាលកាលពីម្សិលមិញបានសម្រេចបញ្ឈប់ការយកសេវាលក់លិខិតអនុញ្ញាតបណ្ដាអាសន្នចេញចូលព្រំដែនផ្សាររុងឃ្លឿប្រទេសថៃពីប្រជាប្រដ្ឋខ្មែរទូទៅដើម្បីកាត់បន្ថយការចំណាយរបស់ប្រជាប្រដ្ឋប៉ុន្តែផ្ទុយមកវិញកាសែតដឹកេមូឌីដេលីបានឡើងចំណងជើងថាស្រាប់ពេលមានការតវ៉ាឲ្យដល់លែងមន្ត្រីស៊ីអិនអភីដែលជាប់ពន្ធនាគារអ
ទ្វីបអន្តរជាតិប៉ោយប៉ែតកាលពីម្សិលមិញនៅក្នុងចំណាត់ការមួយដែលធ្វើឲ្យកើតមានការសង្ស័យថាវាគ្រាន់តែជាការព្យាយាមដើម្បីអភិបកកត់អ្នកភូមិមូលដ្ឋានដែលផ្ទុះកំហឹងដោយសារតែការចាប់ខ្លួនថ្នាក់ដឹកនាំគណបកប្រឆាំងប្រចាំមូលដ្ឋានមួយរូបដែលក៏ជាប្រធានសមាគមពង្រឹងសេដ្ឋកិច្ចក្រៅប្រព័ន្ធកម្ពុជាដែរនោះប៉ុន្តែយ៉ាងណាក៏ដោយលោកអ៊ុំរីត្រីដែលជាអភិបាលខេត្តដែលជាអភិបាលខេត្តរងបន្ទាយមាន
luôn lột ở mong bột thi ảnh lục bật thiên trên đạp bạc xăng cổ chiếc, bà chăm tì cọng bòi bạc nụ tì. Đại lại rừng ra xanh tiếp đại bằng to chọc xa nơi lời tùm bò cả sát mà tham cả đôi chiếc Cambodia Daily nâng phụ đông bình bò nụ, ảnh cả khăn loàn mơ sức mà nụ hạ cả thà, human right word, thà rọt thà bì báp chì dìm chlòi đạ xì ở ảnh ọp hít nông cả này kì tạ cam lời lột kèm lời. Đại lại dân nhật tại An cả sát Campuchia thông mây, đôi tùm lọp Campuchia thông mây mình sơ tùm mô bà thiên rừng thông thông bằng mà tế, cả tay bì rì ca chung vinh bánh hà xong tế sọc xong cùng chì đám nụ, ปนตายประเทศเรื่องได้ลองปนตายประเทศเรื่องได้ล้างจำนวนเชิงในปรกนี้คือในชนะปีปอนด์ปรัมปีสถานภาพวิสัยรงจากกัดเดนในกัมพูชีในแต่มีเสถียรภาพหนึ่งผลิตภาพกบูจิมุน กรมประชากรมานังจูบิจุนกิจกรมกลศาสตร์ได้บังการล้างดับใบจุยอภิวัตสลาเรียนเนวัชิไลมาเผยประใบมักราทันในขนมสโลกเซ็กซ์นำไข่สีเรียบมีนกรมประชากรมานังจูบิจุนได้เหมือนเตรมแต่จุยกิการสลาบันละอปนโนเต้ปกเก็ตแทนแตงบันบังการกรรมวิธีโจรุ่มจำในอภิวัตสหกรมติดผงจึงยึดย้อยขมิ้นขมิ้นแตงนุบันจ่อเตยจุยปนยุลอปรุงนายนอมประชีสหกรมปีปัญหาครุฑนาจราจ่อปัญหาเครื่องเงียนปัญหาจำนวนสโลกนังอัมปีอัมเภอหังสานขนม กรุษาเจดามกบแท้ขมิ้นขมิ้นแตงนุปรับทามิ้นเป็นคลาคือหลุมบาดนึงปนจุลมนุษย์ในขนมสหกุ้มในซาเตเวอร์ระบบปุ๊กเกย์ขมิ้นเป็นให้มนุษย์จัดจ้างมันเซอร์จือขมิ้นนุตีตาแต่ในสมัยเชื้อสดาบัตยกะระบบเฮงอุดดัม
ក្រុមប្រឹក្សាយុវជននឹងមានជារចនាសម្ព័ន្ធអីខ្លះហើយគេធ្វើការងារអីខ្លះដែរនៅក្នុងនោះយើងបែងចែកជាពីរប៉ុន្តែគាត់ទាំងពីរក្រុមនឹងទាំងកុមារនិងយុវជននឹងគាត់ធ្វើការលើផ្នែករួមគ្នាគឺមានសមាជិកទាំងអស់ក្រុមប្រឹក្សាកុមារមាន11រូបហើយនឹងយុវជន11រូបទាំងអស់មាន20រូបអញ្ចឹងប្រធានខាងយុវជនគឺគាត់គ្រប់គ្រងតេតងជាមួយនឹងការងារជាមួយនឹងយុវជនអនុប្រធានទី1ក្នុងនោះគឺគាត់ទទួលបន្ទុកតេតងជាមួយនឹងខាងវិន័យលេខ
ទទួលជាមួយនឹងអនាម័យសុខភាពអីចឹងណាអញ្ចឹងទទួលជាមួយនឹងគេមកយឺតគឺគាត់រៀបចំបញ្ជីមកថាអ្នកដែលមកអត់តន់គ្រប់ទងជាតិគឺគាត់មើលហើយនឹងវិន័យតម្រង់ជួរដឹកនាំការគ្រប់ទងជាតិរាល់ពេលកញ្ញាលីដាគឺជាអតីតសិស្សវិទ្យាល័យ21 មករាស្ថិតនៅក្នុងស្រុកស្រីស្នំខេត្តសៀមរាបបន្ទាប់ពីបញ្ចប់បរិញ្ញាបត្រទេសនាវិជ្ជានិងវគ្គបណ្ដុះបណ្ដាលគរុកោសលមកបច្ចុប្បន្ននាងបានក្លាយជាគ្រូបង្រៀនថ្នាក់
ខ្ញុំចូលនៅក្នុងក្រុមគ្រួសារកុមារហ្នឹងក្នុងចំនួនខ្ញុំឆ្នាំ2010ដល់2016ហ្នឹងគឺយើងក្រុមការឧបត្ថម្ភរបស់អង្គការមូលនិធិសិទ្ធិកុមារនិងអង្គការផ្លែនអញ្ចឹងពួកគាត់មានវគ្គបណ្ដុះបណ្ដាលដល់កុមារក្នុងការអនុវត្តក្នុងក្នុងការធ្វើផែនការនិងលើផ្នែកជំនាញទាំងអស់ហ្នឹងដោយឡែកទាក់ទងជាមួយនឹងទំនាក់ទំនងគឺខ្ញុំអាចថាចាស់វិធីសាស្ត្រនៅក្នុងការទំនាក់ទំនងនិងការបង្កើតបណ្ដាញហើយនឹងទាក់ទងជាម
ក្នុងការប្រមូលសាអជូរៀនហើយនឹងតេតតងជាមួយនឹងរៀបចំទិវាសិទ្ធកុមារអន្តរជាតិហើយនឹងរៀបចំយុទ្ធនាការកាត់បន្ថយគ្រោះភ័យនៃគ្រោះមហន្តរាយអីចឹងណាដូចជាបញ្ហាចំណាក់ស្រុកអីក៏មានក្រុមប្រឹក្សាកុមារនិងយុវជននឹងចោះជួយពន្យល់អប់រំណែនាំយុវជននៅក្នុងសហគមន៍ក៏ដូចជាពលរដ្ឋនៅក្នុងសហគមន៍ដែរចា៎និយាយទៅនៅក្នុងក្រុមកន្លងមកគឺគាត់បានធ្វើរៀបចំនៅក្នុងទិវាសិទ្ធកុមារនៅក្នុងតេតតងជាមួយនឹងការផ
គឺត្រូវបានផ្ដួចផ្ដើមគំនិតបង្កើតឡើងដោយអង្គការផែនអន្តរជាតិកម្ពុជាតាំងតែពីឆ្នាំ2016មកម្លេះហើយក្រុមនេះដំណើរការទៅបានដោយត្រូវបោះឆ្នោតជ្រើសរើសក្រុមដឹកនាំដោយមានអ្នកចូលឈ្មោះតំណាងសិស្សនៅក្នុងថ្នាក់វិទ្យាល័យនិងអនុវិទ្យាល័យសម្រាប់ឆ្នាំសិក្សា2016-2017នេះយុវជនគួនរៀនថ្នាក់ទី11គឺត្រូវបានគេបោះឆ្នោតជ្រើសរើសឲ្យជាប់ជាប្រធាន។
ពួកគេថែមទាំងបានជួយបង្កើតកម្មវិធីចូលរួមចំណែកអភិវឌ្ឍសហគមន៍ទៀតផងហើយជាញឹកញយពួកគេក្មេងៗទាំងនោះបានចូលរួមចំណែកជួយពន្យល់អប់រំណែនាំប្រជាសហគមន៍ពីបញ្ហាផ្សេងៗដែលបានកើតមានឡើងនៅក្នុងសហគមន៍ក៏ប៉ុន្តែក្មេងៗទាំងនោះបញ្ជាក់ថាមានបញ្ហាខ្លះ คือลุงบ้านในขนมกาปัญญุลมันนู้ในขนมสากุมและสาแต่ไว้ระบบปุ๊กเก้เขมิงเปิดหายมันนู้จ้าจักเพียจ้านมันเซอร์ชื่อเจ้าหรือเขมิงเขมิงตีตอนนี้ยังมีปัญหาจ้านติดปอนจมูกหนังขนมสากุมยืนตอนนี้ขนมก็ปัญหากบมาก็กดไปชมครูนไอ้ได้ไปเขมิงมุนจึงกดตีจูรวมเตะตรงมือหนังเวทีการเสียไรจึงกดบานเลือกปัญหาเตะตรงจมูกหนังปัญหาเกลือนยืน ปัญหาเล่นชนาวดิ่งจังอ่ะเต๋อก็มีเกลือคนปุกกอดได้ไอ้ปุกกอดท้าเขมิ้งมันแบบจะให้เรียนในขนมสาคือเรียนเต๋อแบบควาเรียนเกี่ยวกับใครตีจะมีในทางกอดจูปัญหาในเปิดดาลกรมกุมารในอยู่ประชุมนั่งเต๋อโจทย์เต๋ออบรมในสหกุมแต่ตัวหนึ่งเครื่องยิ้นแต่ตัวหนึ่งการเล่นชนาวเล่นระบายสีซองในขนมสาคุ้มจังเต๋อเพื่อกอดประชุมในปัญหาจมวยมันนึกในขนมสาคุ้มนั่งได้กอดท้าหรือเขมิ้งแบบฟอลตีเกิดนั่งจะเรื่องบอกจ่าจ่างนั่งจังนะเป็
ក៏មានយុវជនមានភាកតិចភាកមួយចំនួនដែលគាត់នៅតែយល់ថាកុមារនឹងធ្វើការងារអត់បានប្រយោជន៍គាត់តែនាំគ្នាធ្វើសកម្មភាពអត់បានរៀនសូត្រគួរតែខិតខំរៀនសូត្រអីអញ្ចឹងណានឹងគឺជាទស្សនៈរបស់គាត់ដែលគាត់បានយល់ពីអត្តន័យនៃការបង្កើតក្រុមប្រឹក្សាកុមារនឹងប៉ុន្តែកុមារខ្លួនឯងគឺគាត់យល់ថានេះគឺជាសិទ្ធិរបស់គាត់នៅក្នុងការចូលរួមជាសិទ្ធិរបស់គាត់នៅក្នុងការអភិវឌ្ឍនៅសិទ្ធិចំណេះដឹងរបស់គាត់សកម្មភាពរបស
ដែលមានបង្កើតក្រុមវិសាកុមារគួរតែផ្ដល់ឱកាសឲ្យកុមារនឹងគាត់បញ្ចេញសកម្មភាពដោយខ្លួនឯងរៀនដឹកនាំដោយខ្លួនឯងពេលដែលមានក្រុមវិសាកុមារយើងទៅគឺនាយកសាលាមិនអាចធ្វើការងារជំនួសជួយបានច្រើន លោកអ្នកស្ដាប់វិទ្យុបារាំងអន្តរជាតិ FV នៅពេលនេះកម្មវិធីព័ត៌មានរយៈពេលពេញមួយម៉ោងរបស់យើងបានឈានចូលមកដល់ទីបញ្ចប់សូមអរគុណចំពោះការយកចិត្តទុកដាក់តាមដានស្ដាប់របស់អស់លោកអ្នកនៅពេលបន្តិចទៀតនេះលោកអ្នកនឹងបានស្ដាប់ព័ត៌មានជាភាសាបារាំងហើយនៅម៉ោង 8:30 នាទីលោកអ្នកនឹងបានស្ដាប់បន្តព័ត៌មានខ្លីតាមរយៈវិទ្យុបារាំងអន្តរជាតិសូមអរគុណវិសាលបានជួយបញ្ជាខាងផ្នែកបច្ចេកទេសនៅពេលនេះខ្ញុំប៉ុនសុផ